សួស្តីបងប្អូនតោះឡើយនេះបងប្អូនណាចង់បានជីវិតបែបខ្ញុំពីមុនណាឥឡូវខ្ញុំមកវិញហើយ welcome back នេះ welcome back នេះកាមេរ៉ាឥឡូវបងប្អូនណាចង់បានជីវិតបែបនេះមើលហើយជីវិតបាយនៅព្រៃទៅទស្សនាបងប្អូននេះកុំភ្លេចតាមណាចុច like page មួយផងហើយចុច share ចុច like ចុច view បានច្រើនបងធ្វើវីដេអូបាយព្រៃបាយមួយ7ម្ទេសបាយក្បាលជ្រូកក្បាលគោក្បាលក្របីក្បាលសេះក្បាលទាក្បាលមាន់ក្បាលត្រីអូខេនេះបងប្អូនជីវិតបែបខ្ញុំឥឡូវមកទៀតហើយនេះជីវិតបែបកាត់មែកតបែងធ្វើកច្រានដាំបាយនេះដឹងវល់ដឹងប្រហុកអីចាំមើលហើយនោះក្បាលជ្រូកមួយនោះបាយគឺពុះបាយទៅពុះហ្នឹងគឺគ្រួចហើយជីវិតចុយជីវិតបាយបាច់ជ្រូកនេះទីគេនេះទីគេចាំដល់តម្លៃបានទេបាទជុំនេះ